សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី28ខែមេសាឆ្នាំ2017នេះខ្ញុំស៊ូពេជ្រចន្ទានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ផ្ដើមនាងហុងចិន្តានឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះរុស្ស៊ីអំពាវនាវឲ្យមានភាពអត់ធ្មត់នៅប្រទេសស៊ីរីបន្ទាប់ពីការវាយប្រហារផ្លូវអាកាសរបស់អ៊ីស្រាអែលទៅលើទីកន្លែងផ្គត់ផ្គង់អាវុធរបស់ក្រុមអេសបូឡាបុគ្គលិករុស្ស៊ីមានសវត្ថភាពក្រោយពីនាវាបុកគ្នាក្បែរសមុទ្រខ្មៅរបស់ទួរគីអាមេរិកនិយាយថាការបន្ថែមសម្ពាធទៅលើរុស្ស៊ីគឺចាំបាច់ដើម្បីបញ្ឈប់ចំនួននៅប្រទេសស៊ីរីផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ជាបន្តបន្ទាប់ដូចតទៅតុលាការសម្រេចបន្តឃុំខ្លួនមន្ត្រីអាតហុកនិងមន្ត្រីកោចោបដើម្បីស៊ើបអង្កេតចំនួន6ខែទៀតបទសម្ភាសន៍របស់ VOA ជាមួយលោកហងពុធាអ្នកនាំពាក្យនៃគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតស្ដីពីការចូលរួមបោះឆ្នោតរបស់ពលករចំណាក់ស្រុកហើយនឹងសេចក្តីរាយការណ៍អំពី FBI និងរដ្ឋសភាស៊ើបអង្កេតពីការឈ្លានពានរបស់រុស្ស៊ីនិងទំនាក់ទំនងលោកត្រាំជាមួយរុស្ស៊ីលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីពេជ្រចិនដាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonរដ្ឋាភិបាលរុស្ស៊ីបានអំពាវនាវឲ្យប្រទេសអ៊ីស្រាអែលនិងប្រទេសដទៃទៀតជៀសវាងវិធានការនានាដែលអាចបង្កើនភាពតានតឹងនៅក្នុងប្រទេសស៊ីរីបន្ទាប់ពីប្រទេសអ៊ីស្រាអែលធ្វើការវាយប្រហារផ្លូវអាកាសកាលពីថ្ងៃព្រហស្បតិ៍ទៅលើទីកន្លែងផ្គត់ផ្គង់អាវុធមួយកន្លែងដែលស្ថិតនៅក្បែរអាកាសយានដ្ឋានអន្តរជាតិដាម៉ាកឺសលោកដេមីទ្រីផេកូអ្នកនាំពាក្យរបស់វិមានក្រំឡាំងបានថ្លែងប្រាប់អ្នកកាសែតនៅក្នុងទីក្រុងមូស្គូថាប្រទេសទាំងអស់ត្រូវបញ្ឈប់រាល់សកម្មភាពទាំងអស់ដែលឈានទៅដល់ការបង្កើនភាពតានតឹងនៅក្នុងតំបន់ដែលបានហាច់ហួរទៅដោយចំនួនរួចទៅហើយនេះលោកផេកូក៏បាននិយាយថាអធិបតេយ្យភាពរបស់ប្រទេសស៊ីរីគួរតែត្រូវបានគោរពកន្លែងគ្រប់គងអាវុធនេះត្រូវបានបើកដំណើរការដោយក្រុមអេសបូឡាលីបង់ក្រុមឧទាមស៊ីរីនិងប្រភពស៊ើបការសម្ងាត់របស់តំបន់នេះបាននិយាយថាការវាយប្រហារនេះគឺសំដៅទៅលើអាវុធដែលបានដឹកជញ្ជូនពីអ៊ីរ៉ង់តាមរយៈយន្តហោះយោធានិងយន្តហោះពាណិជ្ជកម្មចាប់តាំងពីសង្គ្រាមនៅក្នុងប្រទេសស៊ីរីដែលបានចាប់ផ្ដើមកាលពីខែមីនាឆ្នាំ2011អ៊ីស្រាអែលបានប្រកាសយ៉ាងច្បាស់ថាខ្លួនមិនអនុញ្ញាតឲ្យដឹកជញ្ជូនអាវុធពីអ៊ីរ៉ង់ទៅឲ្យក្រុមអេសបូឡាដែលប្រយុទ្ធនៅក្នុងប្រទេសស៊ីរីនោះទេអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិលោកស្រីនីគីហេលីបានបញ្ចេញវោហារសាសប្រឆាំងនឹងប្រទេសរុស្ស៊ីកាលពីថ្ងៃព្រហស្បតិ៍ដោយនិយាយថាការបន្ថែមសម្ពាធទៅលើរដ្ឋាភិបាលក្រុងមូស្គូគឺចាំបាច់ដើម្បីបញ្ឈប់សង្គ្រាមនៅក្នុងប្រទេសស៊ីរីលោកស្រីហេលីបានថ្លែងទៅកាន់ដៃគូរបស់លោកស្រីនៅក្នុងក្រុមប្រឹក្សាសន្តិសុខដែលមានសមាជិក15ប្រទេសថាអ្នកនិយាយថាយើងត្រូវដាក់សម្ពាធទៅលើរបបស៊ីរីប៉ុន្តែនេះមិនត្រឹមត្រូវនោះទេយើងចាំបាច់ត្រូវដាក់សម្ពាធទៅលើប្រទេសរុស្ស៊ីក្រុមប្រឹក្សានេះបានបើកកិច្ចប្រជុំប្រចាំខែស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសស៊ីរីដែលលោក Steven O'Brien ប្រធានខាងជំនួយមនុស្សធម៌របស់អង្គការសហប្រជាជាតិបានថ្លែងប្រាប់ពួកគេថាមន្ទីរពេទ្យយ៉ាងហោចណាស់ចំនួន6និងសាលារៀនចំនួន3ត្រូវបានគេទម្លាក់គ្រាប់បែកនៅក្នុងខែនេះហើយអន្តរត្រូវបានគេដាក់នៅជុំវិញតំបន់ Ghouta ដែលស្ថិតនៅភាគខាងកើតនៃប្រទេសស៊ីរីដែលមនុស្សប្រមាណ400,000នាក់ត្រូវបានកាត់ផ្តាច់ពីជំនួយរបស់អង្គការសហប្រជាជាតិចាប់តាំងពីឆ្នាំ2016មកបុគ្គលិករុស្ស៊ី78នាក់នៅលើនាវាយោធាឈ្លបយូកាដែលកាលពីថ្ងៃព្រហស្បតិ៍បានបុកគ្នាជាមួយនឹងនាវាដឹកទំនិញមួយគ្រឿងនៅក្បែរសមុទ្រខ្មៅរបស់ទួរគីគឺមានសវត្ថិភាពនេះបើយោងតាមក្រុមមន្ត្រីរបស់ទួរគីនិងរុស្ស៊ីភ្នាក់ងារដឹកទំនិញ GAC របស់ទួរគីបានឲ្យដឹងថានាវាលីមែនរបស់រុស្ស៊ីបានបុកជាមួយនឹងនាវាដឹកទំនិញ Yuzasif H ដែលមានដោតទង់ជាតិមួយពីប្រទេសតូហ្គោដែលជាប្រទេសនៅអាហ្វ្រិកខាងលិចនៅក្នុងស្ថានភាពចុះអាប់
ក្រសួងការពារប្រទេសរបស់រុស្ស៊ីបានឲ្យដឹងថានាវាលីមែនបានលេចនៅក្បែរទីក្រុងអ៊ីស្តង់ប៊ុលបន្ទាប់ពីក្រុងនាវានោះបានធ្លាយបាតដោយសារតែបុកជាមួយនឹងនាវាដឹកទំនិញនោះឆ្នាំសមត់ទូគីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាខ្លួនបានជួយសង្គ្រោះនាវាក្រូស៊ីចំនួន62នាក់ហើយនាវាដឹក5នាក់ទៀតត្រូវបានជួយសង្គ្រោះដោយបុគ្គលិករបស់នាវាដឹកទំនិញនោះ បុគ្គលិករបស់រុស្ស៊ីទាំងអស់ក្រោយមកត្រូវបានផ្ទេរទៅឲ្យនាវាយោធារបស់ទូគីនេះបើយោងតាមសេចក្តីថ្លែងការណ៍ដដែលនោះទីប្រឹក្សារបស់នាយករដ្ឋមន្ត្រីទូគីលោកប៊ីណាលីយីលឌីរីមបានសម្ដែងសេចក្តីសោកស្ដាយចំពោះហេតុការណ៍ដែលបានកើតឡើងចំពោះដៃគូរុស្ស៊ីនេះសារៈសំខាន់មួយដែលចេញពីកិច្ចប្រជុំរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំជាមួយនឹងតំណាងរាស្ត្រអាមេរិកស្ដីពីប្រទេសកូរ៉េខាងជើងគឺជាការសង្កត់ធ
និងដាក់សម្ពាធទៅលើរដ្ឋាភិបាលក្រុងភ្យុងយ៉ាងឲ្យត្រឡប់មកប្រើប្រាស់វិធីសាស្ត្រចរចាគ្នាវិញខណៈទន្ទឹងរងចាំមើលការត្រឡប់មកពិភាក្សាគ្នាឡើងវិញអ្នកវិភាគនិយាយថាការគ្រប់គ្រងរបស់ចិននៅក្នុងកិច្ចខិតខំប្រឹងប្រែងនេះគឺជាគន្លឹះសំខាន់ថាតើរដ្ឋាភិបាលក្រុងប៉េកាំងត្រៀមនឹងគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងនេះប៉ុណ្ណាគឺជាសំណួរដ៏ធំមួយក្រសួងការពារប្រទេសរបស់អាមេរិកនិយាយថាយោធា2នាក់របស់អាមេរិកត្រូវបានសម្លាប់ហើយម្នាក់ទៀតបានរងរបួសក្នុងអំឡុងពេលធ្វើការវាយឆ្មក់ទៅលើក្រុមរដ្ឋអ៊ីស្លាមនៅក្នុងបន្ទាយរបស់ក្រុមនេះនៅប៉ែកខាងកើតនៃប្រទេសអាហ្វហ្គានីស្ថានសេចក្តីថ្លែងការណ៍មួយរបស់យោធាអាមេរិកនិយាយថាកងកម្លាំងអាមេរិកកំពុងតែធ្វើប្រតិបត្តិការជាមួយនឹងកងកម្លាំងសន្តិសុខអាហ្វហ្គានីស្ថាននៅពេលដែលពួកគេត្រូវបានគេវាយប្រហារកាលពីល្ងាចថ្ងៃពុធបុរសម្នាក់ដែលត្រូវបានសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងក្រុមជ្រុលនិយមអ៊ីស្លាមបានបាញ់ប៉ូលីស2នាក់នៅលើកោះរញូញៀនរបស់បារាំងខណៈដែលពួកគេកំពុងព្យាយាមតាមចាប់ខ្លួនបុរសម្នាក់នោះនេះបើយោងតាមសម្ដីរបស់អាជ្ញាធរបុរសម្នាក់នោះនិងម្ដាយរបស់គេនៅទីបំផុតត្រូវបានចាប់ខ្លួនក្រោយពីស្វែងរកនៅក្នុងអាគារផ្ទះល្វែងដែលពួកគេទាំងពីរនាក់រស់នៅជាមួយគ្នាប៉ូលីសបានរកឃើញអាវុធមួយចំនួននិងសម្ភារៈសម្រាប់ធ្វើស្រាម៉ូលូតូវនេះបើយោងតាមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃប្រទេសបារាំងប្រធានាធិបតីអាមេរិកលោកដូណាល់ ត្រាំនិយាយថាសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃពុធជាមួយនឹងប្រធានាធិបតីមិចស៊ិកលោកអេនរីកេពេណាញៀតូនិងនាយករដ្ឋមន្ត្រីកាណាដាលោកចាស់ទីនត្រូដូបានបញ្ចូលលោកកុំឲ្យដកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មនឹងប្រទេសរបស់ពួកគេលោកត្រាំបានថ្លែងប្រាប់អ្នកកាសែតនៅឯការិយាល័យប្រធានាធិបតី Oval Office ថាពួកគេស្នើឲ្យខ្ញុំចរចាឡើងវិញហើយខ្ញុំនឹងធ្វើខ្ញុំបានសម្រេចថានឹងបោះបង់ចោលកិច្ចព្រមព្រៀងណាហ្វតានេះទេហើយយើងនឹងចរចាគ្នាដល់ពេលនេះមានរយៈពេល1ឆ្នាំហើយដែលមន្ត្រីការពារសិទ្ធិមនុស្សអាត6ចំនួន4រូបនិងមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត1រូបត្រូវបានតុលាការឃុំខ្លួនពីបទសូកប៉ាន់និងសមគំនិតសូកប៉ាន់សាក់សីកាលពីថ្ងៃប្រហោះតុលាការសម្រេចឃុំខ្លួនពួកគេបន្ត6ខែទៀតដើម្បីស៊ើបអង្កេតខណៈដែលអ្នកខ្លាំមើលសិទ្ធិមនុស្សថាការសម្រេចនេះធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ពួកគេកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅថ្ងៃប្រហោះនេះសាលាដំបងរាជធានីភ្នំពេញសម្រេចបន្តឃុំខ្លួនមន្ត្រីការពារសិទ្ធិមនុស្សអាត6និងអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគយជោបទាំង5រូបចំនួន6ខែទៀតដើម្បីបន្តការស៊ើបអង្កេតការសម្រេចនេះបណ្ដាលឲ្យរងការរិះគន់ពីអ្នកខ្លាំមើលសិទ្ធិមនុស្សស្របពេលដែលអ្នកទាំង5ត្រូវបានជ្រើសរើសជាបេក្ខជនផ្ដាច់ព្រាត់សម្រាប់ពានរង្វាន់អ្នកការពារសិទ្ធិមនុស្ស Martin Enelsworth ប្រចាំឆ្នាំ2017អ្នកការពារសិទ្ធិមនុស្សទាំង5រូបដែលកំពុងជាប់ឃុំរួមមានលោកនីសុខាលោកយីសុខសានលោកណៃវងដានិងលោកស្រីលឹមមូនីនៃសមាគមអាត6និងលោកនីចរិយាអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលជាអតីតបុគ្គលិកនៃសមាគមអាត6អ្នកទាំង5ត្រូវបានតុលាការចោទប្រកាន់ពីបទសូកប៉ាន់សាក់សីនិងសមគំនិតសូកប៉ាន់សាក់សីក្នុងសំណុំរឿងស្នេហាលួចលាក់របស់លោកកឹមសុខាដែលបច្ចុប្បន្នក្លាយជាប្រធានគណៈបក្សសង្គ្រោះជាតិលោកសុវិទ្យារ៉ាន់ឌីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញប្រាប់ VOA ថាតុលាការសម្រេចបន្តឃុំខ្លួនមន្ត្រីអាត6និងមន្ត្រីគយជោបទាំង5រូបដើម្បីបន្តនីតិវិធីទោះជាយ៉ាងណាលោកមិនបានប្រាប់ពីមូលហេតុលម្អិតនៃការសម្រេចរបស់តុលាការនោះទេរហូតមកដល់ពេលនេះអ្នកទាំង5ត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារអរិយពេល1ឆ្នាំគត់គឺចាប់តាំងពីថ្ងៃទី28ខែមេសាឆ្នាំមុនយោងតាមក្រមនីតិវិធីព្រហ្មទណ្ឌការឃុំខ្លួនបណ្ដោះអាសន្នក្នុងបទល្មើសឧក្រិដ្ឋអាចមានត្រឹមរយៈពេល18ខែប៉ុណ្ណោះនោះមានន័យថានេះជាការសម្រេចឃុំខ្លួនបន្តលើកចុងក្រោយបន្ទាប់ពីអ្នកទាំង5ត្រូវបានឃុំខ្លួនបណ្ដោះអាសន្នអស់រយៈពេល1ឆ្នាំរួចមកហើយ
Khana trâu ban samatakach bandai chol khnong lan trong dambei banchun teu ponthaniakea vinh. Krom montrei ad hoc tiang nuh nijey tha ka banto khom khluon puok ke doy khmien ka sœp angket keu chea reung ayuttetthoa. Krom methavi ka pie montrei tiang 5 rup leuk laeng tha chai krom thiem chan pisat ban samrach banto nite vithi khom khluon koun kdei robas puok ke royak pel 6 khae tiet doy leuk mula het tha ka sœp suor kompong banto saksay muoy chamnuon mon toat ban chol bamphlu nang mula het krom ko hai saksay phseing tiet mok bamphlu. ទោះជាយ៉ាងណាមេធាវីទាំងនោះលើកឡើងថាពួកគេមិនបានឃើញឈ្មោះរបស់សាក់សៃដែលតុលាការក្រុងនគរហៅនោះទេលោកឡាវចន្ទធីមេធាវីមួយរូបដែលការពារក្តីឲ្យមន្ត្រីអាតហុកទាំងនោះប្រាប់អ្នកសារព័ត៌មានក្រោយចេញពីសាលសវនាការថាការបន្តនីតិវិធីឃុំខ្លួនកូនក្តីរបស់លោកគឺជាការសម្រេចដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់កូនក្តីលោកធ្ងន់ធ្ងរ យើងអត់ចង់ឲ្យមានការពាជ្ញាតទៀតទេយើងបានស្នើសុំហើយបាទហើយអ្វីដែលពាជ្ញាតទៀតគឺប៉ះពាល់ទៅដល់សិទ្ធិគាត់ធ្ងន់ធ្ងរទាំងការអ្វីដែលគាត់ឃុំខ្លួននៅទីនោះក៏មានការលំបាកណាគាត់ចាស់ចាស់ហើយថ្មីៗនេះអ្នកការ ពីសិទ្ធិមនុស្សទាំង5នាក់ដែលកំពុងជាប់ឃុំត្រូវបានជ្រើសរើសជាបេក្ខជនផ្ដៃប្រុសសម្រាប់ពានរង្វាន់អ្នកការពីសិទ្ធិមនុស្ស Martin Endels Award ប្រចាំឆ្នាំ 2017 ការផ្ដល់ពានរង្វាន់នេះត្រូវបានជ្រើសរើសដោយសហគមន៍សិទ្ធិមនុស្សអន្តរជាតិនិងផ្ដល់ជូនចំពោះអ្នកការពារសិទ្ធិមនុស្សដែលបានបង្ហាញការប្តេជ្ញាចិត្តជ្រាលជ្រៅនិងមានភាពក្លាហានគណៈប្រជុំហានិភ័យផ្ទាល់ខ្លួនលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូប្រាប់ VOA ថាការឃុំខ្លួនអ្នកទាំង5អស់រយៈពេល1ឆ្នាំនិងសម្រេចបន្តឃុំខ្លួនបន្ថែមរយៈពេល 6 ខែទៀតគឺជាការរំលោភសិទ្ធិរបស់អ្នកទាំង5 នឹងធ្វើឲ្យខាត់បងថាវិការរបស់រដ្ឋាភិបាលលោកបន្ថែមថាតុលាការគួរពន្លឿននីតិវិធីជំរះឬឲ្យពួកគេនៅក្រៅឃុំដើម្បីឲ្យពួកគេមានឱកាសបន្តការងារបម្រើដល់សង្គម បើសិនជាគាត់នៅក្រៅឃុំបណ្ដោះអាសន្នហ្នឹងគាត់អាចបំពេញការងារក្នុងនាមជាអ្នកការពារសិទ្ធិមនុស្សហ្នឹងគឺអាចជួយផ្នែកអភិវឌ្ឍលើសិទ្ធិមនុស្សហ្នឹងដូចផ្នែកសម្រាប់ជាដៃគូរបស់រដ្ឋាភិបាលផងដែរ ប៉ុន្តែយើងក៏ស្ដាយការឃុំខ្លួនបន្តរបស់គាត់នេះវាធ្វើឲ្យខាតបង់ច្រើនហើយនឹងមានការរិះគន់ជាបន្តទៀតពីសហគមន៍ជាតិនិងសហគមន៍អន្តរជាតិកាលពីដើមខែមីនានេះអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន 78 បានចេញសេចក្តីថ្លែងការណ៍រួមមួយដោយសម្ដែងការមិនពេញចិត្តចំពោះការបន្តឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សនិងបានអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់នូវការយាយីតាមផ្លូវតុលាការនិងការប្រើប្រាស់អំពើហិង្សានានាមកលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជា សេចក្តីថ្លែងការណ៍នោះក៏បានលើកឡើងផងដែរថាការវាយប្រហារលើអ្នកការពារសិទ្ធិមនុស្សកម្ពុជានាពេលចុងក្រោយនេះគឺហាក់ដូចជាយុទ្ធសាស្ត្ររបស់អាជ្ញាធរកម្ពុជាដែលបានគិតទុកយ៉ាងច្បាស់លាស់ក្នុងការដាក់ទណ្ឌកម្មនិងរារាំងការបញ្ចេញសម្លេងជំទាស់នានាខណៈការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិដែលនឹងឈានចូលមកដល់ឆាប់ៗខាងមុខតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក៏ធ្លាប់បានហៅការចាប់ខ្លួននិងឃុ
នសិទ្ធិមនុស្សទាំងអស់នោះផងដែរប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាការចោទប្រកាន់លើអ្នកទាំង5គឺត្រូវបានធ្វើឡើងស្របតាមច្បាប់កម្ពុជាហើយថាចំណាត់ការរបស់តុលាការគឺមិនមែនជាការកាត់សេចក្តីតាមអំពើចិត្តនោះឡើយព្រះការភិរិទ្ធិធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA ទីពលកលមើលឃើញថាពលករចំណាក់ស្រុកមួយចំនួននៅប្រទេសថៃអាចប្រឈមនឹងការលំបាកក្នុងការវិលត្រឡប់មកចូលរួមបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខដោយសារការធ្វើដំណើរឆ្លងកាត់ព្រំដែននិងពិបាកក្នុងការសុំច្បាប់ពីថៅកែរោងចក្រពួកគេសូមឲ្យមានអន្តរាគមន៍ដើម្បីជួយសម្រួលដល់ពលករទាំងនោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយល់ឃើញថាកិច្ចការនេះហួសពីដែនសមត្ថកិច្ចរបស់ខ្លួនដែលធ្វើការងារបច្ចេកទេសនិងមិនមានការរៀបចំពិសេសណាមួយសម្រាប់ពួកគេខុសពីអ្នកបោះឆ្នោតដទៃទៀតទេសូមលោកអ្នកនាងស្ដាប់សេចក្តីដកស្រង់នៃបទសម្ភាសន៍របស់លោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកហងពុទ្ធាអ្នកនាំពាក្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដូចតទៅសូមជម្រាបសួរលោកហងពុទ្ធាបាទបាទសូមជម្រាបសួរបាទបាទលោកនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងពេលខាងមុខនេះមានការលើកឡើងនៅការព្រួយបារម្ភមួយគឺពាក់ព័ន្ធជាមួយនឹងការចូលរួមបោះឆ្នោតរបស់ពលករចំណាក់ស្រុកតើខាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានបានជួយសម្រួលឬក៏ចេញវិធានការយ៉ាងម៉េចដើម្បីជួយសម្រួលឲ្យបងប្អូនពលករដែលធ្វើការនៅប្រទេសជិតខាងហ្នឹងអាចមកចូលរួមបោះឆ្នោតបានទេបាទគណៈកម្មការជាតិរៀបចំការបោះឆ្នោតជាស្ថាប័នអភិក្រិតហើយជាស្ថាប័នបច្ចេកទេសដែលអនុវត្តតាមច្បាប់ក្នុងនោះច្បាប់ចែងតាំងពីដើមទីហើយថាពលករចំណាក់ស្រុកគឺ
chơi từ lọc mà chơi chung bạch nó lại không bật tê chẳng ca chơi chung bạch nó lại không bật tê nếu chơi bắp chai anh thá áo rít trong ca giờ lại chơi chung bạch nó lại tạm không thẳng cắt không bật tê và chẳng ở chung bố tôi là con chung sóc đai lúc chơi mà chơi chung không bật tê lúc trời chơi từ lọc mà không bật tê vẫn đảm bây thừa ca bạch nó và đại lấy cái đại cam ca chơi rít trong ca bạch nó mình nên chắc là trên ca bị xe na mui đam bay tập tua ao pola co chơi mọc đôi chia ca đẹp trong sẽ hơi giật ba rồi co na xong ở miền tây chụp sầm ra ai người tây mà nít cứ chia tập hợp tập tập tiếp chụp đại co chụp bò tại ăn quả tam chụp bát bát khi ông ban chụp bị phía xa chỉ mui nâng pola co chấm nã sau chỉ chán khơi tha là tập tiếp này ca đại quạt một cho chụp mua cả vì cho chúng một bài chiến đấu nó cứ dạp biểu yếu quá đại chắc niềm một bàn các vận tải nó bị ngay bài chiến đấu dừng thua tại một ngày chăng polacon nó rung chạm lá miên là hồi đó là pi pon này chăng bởi chụp tầng oi chăng tất cả kia mình ao chụp tiền chăng ta cua ta rồng bị thi na đại cơ cho bò chui sầm rùa ở quạt bàn một bài chiến đấu bởi mình chăng ai nước bạn bong sự bài chiến đấu bạc quá đó mà bắt chụp ảnh tự lọc ở rừng này bắt cái cây cây ăn làm từ nơi chụp ảnh chít nắng chụp ảnh lấy bắt cái các tập cùng đại sản lấy nông cụ cá phong chẳng được xem chụp được hàng đám chẳng thay coi chụp đó mình nên lập phim tập đi bị cha lập phim chụp ảnh bằng cái cam chiên hỗ trợ bảo vệ xây như thế vậy cho không cá rừng này đài bóng bồn còn chơi một bó chân out trong tụ ban đầm đang tham liên nè cả nó quạt ban từ cho chúng muốn nó tạm khai bôi chùm nướn nó tạm bản đồi prum đai năng tụ bây chia sau cầm nát bọc quạt nơi đôi thằng nơi khang xoài riêng được cả preven được cả cổng thôm cả đấy bản tay còn cho chúng muốn nó tạm khai tạm bản đồi prum đai cho bờ tây thay bởi xin chỉ quạt một bờ chân nào thay năng ta ai năng miên chuột ba tập hiệp đài nè sau quạt ham quạt thấy em khi mình đã khơi một đại anh nơi phum sau nơi phong ở lâu một bờ chân nó không trong hay ham quạt chúng ta ai miền là tập hiệp nông tế hay bờ sân chỉ miền là tập hiệp bạc chúng ta coi cho bò nông chui sầm ruột càng nghĩa đòi quạt chẳng mấy đại bạn ở với đại kim lịch sử lịch lý ai để miền trung nông một chi bờ chân nó cứ miền là tập bờ chân nào hay hả hay bờ sân bờ chuột nông hạt cà đại thà miền miền là ca thì đang ai ca là mũi là cái đại dịch rồi mình chỉ còn là chỉ hơi như là tập những ban rồi có ai xem chạy tập nhà này rồi ban thì riêng nó cứ sơn sông chạy tuần mà cái cam ca chỉ được chăm cả bác sĩ thì cô khang cô chỉ bó ba được chăm nơi lấy từ sắp kho sân thớ đầm bay bóng ôn là phải chỉ rồi đại miền ở phía sau này ngoài bác sĩ nó ai thò xua xua tiếng ca giờ lại bác sĩ nào tí cái lại đại phương trời bác sĩ nào chỉ đam chẳng xâm lạp có chú bó bàn thêm tục chỉ muốn nơi rương đại cực sọ bạch giang đại chỉ bọt lục chụp ca lòng ba còn ta nhà nào cả đói bây giờ ca mùi chung ngay một chung ngay bó chung nào nít chưa chung ngay một mình nhất chẳng bóng ôn bạch chỉ bọt càng ốc rưu có bộ lục con chú nốt đi khai bạch tế ra xong công chung ngay kê từ lời rương xếng cư phía diêm chú bố tờ rô ca giờ lại bó chung nào ở bán là bây giờ ca bó chung nốt cho ruông khăn nông ការប្រតិការដ៏សំខាន់នេះនៅខែបោះឆ្នោតបាទលោកអ្នកនាងត្រូវបានស្ដាប់សេចក្តីដកស្រង់បទសម្ភាសន៍រវាងលោកម៉ែនគឹមសេងនៃ VOA ជាមួយនឹងលោកហងពុទ្ធាអ្នកនាំពាក្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតស្ដីពីការចូលរួមបោះឆ្នោតរបស់ពលករចំណាក់ស្រុកលោកហងពុទ្ធាបញ្ជាក់ថាលេខទូរស័ព្ទទំនាក់ទំនងសម្រាប់អ្នកបោះឆ្នោតតាក់ទងពេលមានបញ្ហានៅថ្ងៃបោះឆ្នោតនោះគឺលេខ 1830 សូមអញ្ជើញចូលទៅក្នុងគេហទំព័ររបស់ VOA តាមរយៈអាសយដ្ឋាន khmer.voanews.com សូមអរគុណ លោកអ្នកនាងជាទីមេត្រី នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះ ពីម៉ោង 8:30 នាទី ដល់ម៉ោង 9:30 នាទី សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗ ពីប្រទេសកម្ពុជា ពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិនដានឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីពេជ្រចិនដា
លោក Michael Flynn អតីតទីប្រឹក្សាសន្តិសុខជាតិរបស់លោកប្រធានាធិបតីអាមេរិក Donald Trump បានទទួលយកប្រាក់ជាង $500,000ពីប្រទេសទូគីនិងប្រាក់រាប់ម៉ឺនដុល្លារពីប្រទេសរុស្ស៊ីបន្ទាប់ពីត្រូវបានគេព្រមានកាលពីឆ្នាំ2014នៅពេលដែលលោកបានចូលនិវត្តន៍ពីឧត្តមស្នងយោធាថាមិនអោយទទួលយកប្រាក់ពីរដ្ឋាភិបាលបរទេសនោះទេនេះបើយោងតាមឯកសារថ្មីមួយលោកសមាជិកសភាអេឡៃចាឃូមីងសដែលជាមន្ត្រីខាងគណៈបកប្រជាធិបតេយ្យកម្ពុជានៃគណៈកម្មាធិការខ្លមមើលការប្រព្រឹត្តខុសឆ្គងរបស់សភាបាននិយាយកាលពីថ្ងៃព្រហស្បតិ៍ខណៈលោកចែកចាយឯកសារអំពីលោក Flynn ថាយើងគ្មានភស្តុតាងដែលថាលោក Flynn ទទួលបានការអនុញ្ញាតពីរដ្ឋមន្ត្រីយោធានិងរដ្ឋមន្ត្រីការបរទេសរបស់យើងឲ្យទទួលយកប្រាក់ពីរដ្ឋាភិបាលបរទេសដែលជាការមួយតម្រូវដោយច្បាប់នោះឡើយសន្ទុះសេរីភាពសារព័ត៌មានដែលត្រូវបានចេញផ្សាយដោយអង្គការអ្នកសារព័ត៌មានគ្មានព្រំដែននៅក្នុងសប្តាហ៍នេះបានហៅប្រព័ន្ធផ្សព្វផ្សាយនៃប្រទេសប៉ាគីស្ថានថាមានសេរីភាពបំផុតមួយនៅក្នុងតំបន់អាស៊ីប៉ុន្តែសន្ទុះដូចគ្នានេះបានដាក់ចំណាត់ថ្នាក់ប្រទេសនេះលេខ139ក្នុងចំណោមប្រទេសទាំង180ចំពោះសេរីភាពសារព័ត៌មានដែលស្ថិតនៅឆ្ងាយយ៉ាងខ្លាំងពីប្រទេសអាហ្វហ្គានីស្ថានដែលហាក់ហួរទៅដោយសង្គ្រាមហើយទទួលបានចំណាត់ថ្នាក់លេខ120អ្នកកសែតប៉ាគីស្ថានជាច្រើនបញ្យល់ថាមូលហេតុគឺថាពួកគេមានសេរីភាពក្នុងការធ្វើសេចក្តីរាយការណ៍លើបញ្ហាមួយចំនួនប៉ុន្តែបញ្ហាផ្សេងទៀតត្រូវបានហាមឃាត់អញ្ញាធនឌីសង្ឃឹមថាការដាក់កំហិតយ៉ាងខ្លាំងទៅលើប្រព័ន្ធផ្សព្វផ្សាយនៅក្នុងតំបន់ខាឈ្មៀរប៉ែកខាងឥណ្ឌានឹងជួយទប់ស្កាត់ការតវ៉ានៅតាមដងផ្លូវនិងអំពើហិង្សាដែលកាន់តែរីករាលដាលនៅក្នុងតំបន់នេះប៉ុន្តែអ្នកអង្កេតការនិយាយថាបទបញ្ជាចុងក្រោយបំផុតនេះនឹងមិនជួយអ្វីបានច្រើនទៅលើការបញ្ឈប់ការបែកបាក់គ្នានៅក្នុងតំបន់ហិមាឡ័យដែលមានការប្រទូសរាយដាក់គ្នានោះឡើយប៉ូលីសទីក្រុងឡុងបានចាប់ខ្លួនបុរសម្នាក់ពីបទសង្ស័យភេរវកម្មចំពោះការកាន់អាវុធនៅក្បែរសភារបស់អង់គ្លេសនិងវិមានរបស់លោកស្រីនាយករដ្ឋមន្ត្រីធីរីសាមេប៉ូលីសបាននិយាយថាគេបានរកឃើញកបិតមួយប៉ុន្តែគ្មានការគំរាមកំហែងដល់សុវត្ថិភាពសាធារណៈនោះទេសហភាពអឺរ៉ុបនិយាយថាខ្លួននឹងចាត់វិធានការផ្លូវច្បាប់ទៅលើប្រទេសហុងគ្រីជំវិញច្បាប់ថ្មីមួយដែលអាចបង្ខំឲ្យបិទសកលវិទ្យាល័យមួយដែលជារបស់បរទេសកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រត្រូវនឹងកម្រិត 11695